ចឹងថ្ងៃនេះខ្ញុំលើរឿងថ្មីជូនអ្នករាល់គ្នាទៀតហើយដែលវាគឺជារឿងលក្ខណៈបង្ហាញអំពីជីវិតរស់នៅប្រចាំថ្ងៃហើយរឿងលក្ខណៈបែបនេះខ្ញុំនឹងសម្ដែងនៅឆានែលមួយនេះហើយក៏ដូចជារឿងបង្ហាញអំពីសាសនាអីផ្សេងៗក៏ខ្ញុំនឹងសម្ដែងនៅឆានែលនេះផងដែរដោយសារតែខែ7នេះមានរឿងអានីមេចេញជាច្រើនដូច្នេះដើម្បីឲ្យអ្នករាល់គ្នាមានជម្រើសច្រើននិងបានមើលរឿងថ្មីៗជាច្រើនក៏ដូចជាបានលើសម្លេងខ្ញុំច្រើ
ខ្ញុំចូលចិត្តនាងគឺល្អបំផុតមើលទៅប្រហែលជាតួប្រុសយើងអត់លិតយូរពេកហើយអានាងវិញ
ខ្ញុំក៏ចង់ជួយរំលែកការងារខ្លះផងដែរគួរតែឲ្យខ្ញុំពាក់កណ្ដាលមកជាមួយនឹងការសម្រាកតែម្ដង។ខ្ញុំក៏បានរៀបចំអាហារពេលព្រឹកដូចជាស្រែកផងដែរ។ដែលវាសុទ្ធតែជាមុខម្ហូបដែលនាងបានជ្រើសរើសដោយខ្លួនឯង។ហើយក៏ធ្វើទូប្រុសរបស់យើងហើយចង់បានអ្វីបន្ថែមទៀត។ឯទូប្រុសរបស់យើងក៏បានតបថាមិនអីនោះទេ។ហើយនាងក៏បានរៀបចំតុឲ្យញ៉ាំតែម្ដង។ទូប្រុសរបស់យើងក៏បានចាប់ដៃនាងដោយបាននិយាយថាការពីម្សិល
ហើយតួប្រុសរបស់យើងក៏បានទៅវិចភ្នែកនាងមើលតែម្ដងមើលទៅប្រហែលជានាងខឹងតួប្រុសរបស់យើងថាភ្នែករបស់នាងគួរឲ្យខ្លាញ់កាលពីយប់មិញហើយជាមួយនឹងការចាប់ដៃចាញ់យ៉ាងខ្លាំងរបស់នាងតួប្រុសរបស់យើងក៏បានសួរទៅថាតើនាងខឹងមែនទេហើយនាងក៏បានប្រកែកនិងសួរអំពីអាការៈហៀរស្បើយរបស់តួប្រុសយើងតួប្រុសរបស់យើងក៏បានតបថាខ្ញុំមិនអីនោះទេហើយក៏បានគិតថាប្រហែលជាដោយសារតែទឹកយប់មិញហើយជាមួយនឹងការរៀបចំមើលនោះតួប្រុសរប